ស្ដីមេរៀនទាំងអស់គ្នាសួស្ដីអ្នកទាំងអស់គ្នានិងសួស្ដីដល់ជនរួមភាសាអញ្ចឹងនៅក្នុងភាសាខ្មែរថ្នាក់ទី7បាទថ្ងៃនេះខ្ញុំនាំបងប្អូននៅទីនេះនិងទាំងអស់គ្នាមកបាទសិក្សាដល់កន្លែងវេយ្យាករណ៍បាទគឺសញ្ញាសម្ព័ន្ធវងក្រចកតង់តង្កៀបអញ្ចឹងពីរហ្នឹងគេចាត់ទុកជាសញ្ញាសម្ព័ន្ធប្រើក្នុងសម្ព័ន្ធរបស់ដើម្បីអីណាវងក្រចកនិងតង្កៀបហ្នឹងវាមានលក្ខណៈប្រើប្រហាក់ប្រហែលគ្នាមិនតែដើម្បីអីបីខ្លះអញ្ចឹងយើងនឹងដឹងនៅពេលបន្តិចទៀតនេះតែមុនទៅដល់សូមបង្ហើបនៅវត្ថុបំណងវត្ថុបំណងនៅក្នុងមេរៀនហ្នឹងណាគឺធ្វើម៉េចមាន3ចំណុចមិនអញ្ចឹងហ៎បាទបាទទី1ចំណេះដឹងចំណេះដឹងគឺចង់បានអីបាទឲ្យកូនស្គាល់អំពីសញ្ញាសម្ព័ន្ធវងក្រចកមានរូបរាងដូចម្ដេចណានឹងតង់គៀបឲ្យស្គាល់ឲ្យចេះប្រើបាទបានល្អតាមរយៈអត្ថបទសិក្សាតាមរយៈឧទាហរណ៍ណាហើយកត់មេរៀនផងទី2បំណិនប្រាប់ពីមុខងាររបស់សញ្ញាសម្ព័ន្ធមុខងារបានន័យថាប្រើធ្វើអីឲ្យស្គាល់យើងតួនាទីជាកូនអញ្ចឹងណាបើយើងស្គាល់ហើយយើងត្រូវធ្វើបើយើងអត់ធ្វើបានថាយើងដូចជាអត់ស្គាល់មែនទេដូចជាអត់យល់ដឹងឬក៏អត់ដឹងថាដឹងខ្លួនអត់ដឹងស្មារតីអញ្ចឹងបន្តមកទៀតបាទប្រាប់ពីមុខងាររបស់សញ្ញាសម្ព័ន្ធវងក្រចកតង្កៀបបានល្អត្រឹមត្រូវច្បាស់លាស់តាមរយៈការសិក្សាឧទាហរណ៍ការបញ្ចូលខាងក្រោមហើយប្រាប់មកវិញដឹងហើយមែនទេដោយអត់ចាំត្រូវតែអានឡើងវិញអានកន្លែងបញ្ញត្តិឲ្យបានច្រើនហើយឯចំណុចទី3អេរិយាបទបណ្ដោះស្មារតីសំខាន់អេរិយាបទណាបណ្ដោះឲ្យស្មារតីដោះដាល់នឹកឃើញនោះណាបាទហើយធ្វើបានស្វែងយល់និងប្រើប្រាស់សញ្ញាសម្ព័ន្ធវងក្រចកតង្កៀបបានល្អសញ្ញាវងក្រចកឬក៏តង្កៀបនៅក្នុងគណិតវិទ្យាយើងយល់ណារបៀបប្រើនៅពេលណាគេដាក់វងក្រចកបូកអីមែនទេឧទាហរណ៍ថាបណ្ដោយដើម្បីទៅប្រវែងបរិមាណណាបរិមាណគឺប្រវែងជុំវិញចតកងកែងហ្នឹងទៅគឺគេយកដាក់វងក្រចកបើកជួងចកមកបណ្ដោយបូកទៅទឹងបើវងក្រចកហើយគុណនឹងពីគ្នាកែងហ្នឹងគេប្រើវងក្រចកដែរនៅក្នុងគណិតវិទ្យាគណិតសាស្ត្រតោះអញ្ចឹងប៉ុណ្្នឹងចុះហើយសូមរំលឹកមេរៀនមុនដែលយើងមុនមេរៀននេះតើជាមេរៀនអ្វីរឿងបាទរឿងដៃជើងមាត់នឹងក្រពះដៃជើងមាត់នឹងក្រពះអញ្ចឹងលោកគ្រូរំលឹកមេរៀននឹងមួយទៀតតើហេតុដូចម្ដេចបានជាជើងដៃមាត់មិនព្រមធ្វើការតាមមុខងាររបស់ខ្លួនហេតុអីពីព្រោះតែវាខឹកវាច្នៃបាទវាច្រវាច្នៃច្នៃក្រពះថាក្រពះអ្នកទទួលបានអាអាហាអត់យល់ពីនីតិរបស់ខ្លួនអត់យល់ពីមុខងារថាអ្វីទាំងអស់ហ្នឹងតកតងខ្លួនយើងហ្នឹងបន្តែពឹងពាក់គ្នាទៅវិញទៅមកទៅតាមនីតិរបស់ខ្លួនរៀងខ្លួនដៃធ្វើការជើងក៏ធ្វើការមាត់ក៏ធ្វើការយកក្រពះក៏ធ្វើការដៃជើងហ្នឹងជាអ្នកផ្ដល់អាហារឲ្យក្រពះជាអ្នកកិនអាហារផ្ដល់ធម្មពលដល់រសជាតិឲ្យមនុស្សហ្នឹងមានកម្លាំងបាទបើក្រពះអត់កិនអាហារក្រពះឈឺមែនណាដៃធ្វើកាយក៏កើតហើយនឹងអង្គុយត្អូញត្រាត់ទៅពេទ្យអញ្ចឹងណាបាទមកពីវិជ្ជាណែនវាអត់យល់ពីទូនីតិរបស់វាប្រចាំគ្នាអត់យល់ទេសុកសុកតែមិនឃើញណែនអញ្ចឹងចាំមកគេឲ្យរៀនសូត្របាទប៉ុណ្្នឹងចុះឥឡូវយើងចូលទៅរៀនមេរៀនថ្មីមកកូនអានចំណងជើងទាំងអស់គ្នាអានចំណងជើងទីមកសញ្ញាសម្ព័ន្ធវងក្រចកតង្កៀបម្ដងទៀតសញ្ញាសម្ព័ន្ធវងក្រចកតង្កៀបបាទតង្កៀបគេអានតែខ្លះគេអានតែតង្កៀបទេតែលោកគ្រូអានតាមអក្សរមិនជាពិបាកអានទេលោកគ្រូអានតង្កៀប
បាទអញ្ចឹងលោកគ្រូសូមបន្តតើគេប្រើសញ្ញាវងកញ្ចក់សម្រាប់បញ្ជាក់ពីអ្វីខ្លះយើងគូនឹងដឹងតើគេប្រើសញ្ញាវងកញ្ចក់ដើម្បីបញ្ជាក់ពីអ្វីខ្លះតើគៀបក៏អញ្ចឹងដែរបញ្ជាក់ពីអ្វីអ្វីខ្លះចា៎អញ្ចឹងដើម្បីឆ្លើយសំណួរបានយើងមកមើលមកអត្ថបទទាំងអស់គ្នាមកមើលអត្ថបទនេះអ្នកបានសិក្សារួចហើយពីសញ្ញាសម្ព័ន្ធចំណុចរាយ3ហ៎បាទមានប្រមាណអ្នកខណ្ឌចុចដើម្បីអីខ្លះមែនណាបាទចុចពេលខ្លះគេដាក់ក្នុងនេះណាពេលខ្លះគេចុចតាវាទេមិនចឹងណាបាទដើម្បីកាត់អីគេកាត់សេចក្តីមែនណាថាសេចក្តីនឹងមានតទៀតប៉ុន្តែគេ slash សិនឬក៏អ្នកខ្លះគេកាត់សម្ដីអញ្ចឹងគេចុច cancel ត្រឹមហ្នឹងដែរឬក៏ទុកឲ្យបំពេញទុកឲ្យបំពេញជាពិសេសដាក់ក្នុងទង្គាបបានន័យថាជាសេចក្តីអីដាក់ក្នុងទង្គាបចុចចុច3មិនតអស់បាទជាអត់ទេជាទូទៅបើសិនគេដាក់ចុចចុច3ហើយគេដាក់ទង្គាបសងខាងអញ្ចឹងគេដាក់ខាងដើមរបស់បាទដាក់ដើមជួនកាលគេដាក់ខាងចុងរបស់ដែរដោយសារសេចក្តីហ្នឹងវាមិនតាន់អស់ឬក៏ប្រាប់ថាជាសេចក្តីសំរងគេស្រង់តែប៉ុណ្្នឹងណាបាទគេស្រង់ដាក់ពីដើមមកគេស្រង់តែត្រឹមហ្នឹងឯងមានពីលើមកទៀតឬក៏ដាក់ខាងចុងបានន័យថាគេស្រង់តែត្រឹមហ្នឹងឯងមានសារបន្តទៀតមកគេអត់ចាំបាច់លើមកទាំងអស់ចឹងណាក្នុងរឿងក្នុងអីចឹងទៅហ្នឹងតកតនឹងសញ្ញាសម្ព័ន្ធចំណុចចំណុចអីចំណុចរាយបាទរំលឹកព្រោះគេនិយាយមិញនេះអញ្ចឹងឥឡូវនេះអ្នកនឹងសិក្សាបន្តទៅទៀតអំពីសញ្ញាសម្ព័ន្ធវងក្រចកនិងកងទាំងគៀបបាទចូលអ្នកសង្កេតឧទាហរណ៍ខាងក្រោមចឹងលោកគ្រូឲ្យកូនអានមកមកអានតែម្ដងបើនឹងបើលោកគ្រូអានកូនបានតែស្ដាប់តែបើអានខ្លួនឯងអានខ្លួនឯងឲ្យស្ដាប់ខ្លួនឯងផងដឹងទៀតណាហើយគាត់អាចចេះអានតាកពីតណាលោកគ្រូនឹងប្រាប់ការអានការប្រកបសញ្ញាសម្ព័ន្ធអានទាំងអស់គ្នាជាមួយគុណនៅទីនេះអ្នកបានសិក្សារួចហើយពីសញ្ញាសម្ព័ន្ធចំណុចរាយហើយនៅនេះអ្នកនឹងសិក្សាបាទតទៅទៀតអំពីសញ្ញាសម្ព័ន្ធវងកញ្ចក់និងតង្គាបចូលអ្នកអានសង្កេតឧទាហរណ៍ខាងក្រោមបាទបរិសុទ្ធបរិសុទ្ធបរិសុទ្ធបាទអញ្ចឹងគេបញ្ជាក់ថាបរិសុទ្ធព្រោះខ្លះអានបរិអានខុសអញ្ចឹងបាទគុនឹងបានន័យថាម៉េចគុណនាមគេបញ្ចូលពាក្យកន្លែងណាបាទហ្នឹងបានន័យថាម៉េចបាទបាទចុចហ្នឹងបានន័យថាម៉េចបាលីបាទអញ្ចឹងក្នុងមុខកញ្ចក់ហ្នឹងគឺគេប្រាប់អំពីពាក្យត្រូវអានថាបរិសុទ្ធតែបើទៅដាក់សញ្ញាដកតិចទៅតែមិនដាច់ពាក្យណាបរិសុទ្ធជាគុណនាមដាក់ហួងកញ្ចក់បានន័យថាប្រាប់ពាក្យអសរកាត់បាទបាលីកុំឲ្យវាជាប់ជាមួយនេះពេកចឹងផ្ដាច់វាដែរស្អាតបាទមានន័យថាដែរស្អាតសៅម៉ងដែរសៅម៉ងម៉ោះម៉ៃអីអត់មើអ៊ូមួម៉ៃមួម៉ៃម៉ៃបាទឧទាហរណ៍អាហ្នឹងគេចាំពឹកគេ slash ណាគេគួរតែប្រើខណ្ឌហ្មងក៏បានដែរឧទាហរណ៍ចិត្តបរិសុទ្ធមនុស្សបរិសុទ្ធទ្របរិសុទ្ធបរិសុទ្ធទេសការឯទេសទៀតឯទេសការបាទទេកាកាបាទវាប្របាក់ដែរកន្លែងហ្នឹងទេសកាលនាមបាលីគឺទេបុកហ្នឹងកាចឹងបែរណាពីហ្នឹងពីផ្សំទេបាទកាលសម័យរបស់ប្រទេសឬការដែលនិយាយនិយមទៅតាមប្រទេសចូលអ្នកអានឧទាហរណ៍ខាងក្រោមនេះក៏រាមាសូក៏យកកែវមួយទៅត្រង់ហ្នឹងក៏សរសើរទឹកសរសើរដែរទៅនៅលើស្លឹកឈើនឹងស្មៅផ្សេងផ្សេងវាបានខំព្យាយាមធ្វើដូចនេះដូចនេះជាច្រើនព្រឹកប៉ុន្តែអត់បានប្រយោជន៍ផលប្រយោជន៍សោះ
ចំណែកឯនាងមេខលាដែលជាស្រីចេះគិតវែងឆ្ងាយក៏រើសយកមករើសយកបណ្ដូលបណ្ដូលឈើមួយយ៉ាងធ្ងន់យ៉ាងយ៉ាងអីកូនយ៉ាងអីយ៉ាងតុនយ៉ាងតុនយ៉ាងតុនស្ពតស្ពតហើយយកទៅដាក់ទឹកលើទឹកសន្សើមដែលដកអរដកនៅលើស្ទឹងឯស្លាក់ឈើនឹងនៅលើស្មៅតាល់តែដុំឈើនោះជក់ទឹកពេញទាំងអស់បន្ទាប់មកនាងអខរៈទេវីអខរៈទេវីអសុំទុកពួកអង្ខោដែរអាអារនឹងកជាងខថារៈរខរសារសារសាតមួយហ្នឹងបាទអរិយទេវីអរិយទេវីបានយកដុំឈើនោះទៅច្រកបាច់ទឹកដាក់ក្នុងកែវក្នុងកែវក្នុងកែវស្រ័យដោយហេតុដូច្នេះនាងក៏រົບទឹកសន្សើមដាក់កែវបានពេញហើយក៏យកកែវនោះទៅជូនមហាមហាតាតបោះតបោះដូច្នេះហើយដូច្នេះបានជានាងអរៈទេវីត្រូវបានតាបើតាតាបសំគាល់ថាតបោះហ្នឹងតបោះគាត់ឯងអង្ហែងគាត់តបោះសំគាល់ថាប៉ិនប្រសពជាង3សាច់តបោះជប់ទឹកសន្សើមនោះឲ្យកើតទៅជាកែវហើយប្រគល់ទៅឲ្យនាងមេតាដោយសារដោយបញ្ជាក់ប្រាប់កែវនេះមានអានុភាពខ្លាំងពូកែណាស់បើអ្នកណាមានណាមានបំណងអ្វីមួយគ្រាន់តែលើកកែវនេះប្រវីឡើងនោះមួយរំពេចសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចព្រៀងមួយទៀតដោយអនុភាពនៃកែវនោះនេះអ្នកអាចហោះកាត់អាកាសកប់ពពកជ្រោកហើយចិនលែននៅកន្លែងកម្មកន្លែងណាក៏បានទាំងអស់បាទអូរឿងវែងផងអរគុណអញ្ចឹងលោកគ្រូសូមជួយអានបន្តទាំងអស់គ្នាមកអានជាមួយលោកគ្រូបាទខរឿងទុំទាវមានចំនួន1050ក្របាសបាទវងកញ្ចក់ភិក្ខុសោអញ្ចឹងក្នុងនេះគេស្រង់គេដាក់វងកញ្ចក់គេដាក់តង្គៀបផងហើយគេដាក់វងកញ្ចក់ទៀតបាទពីរជាន់ណានឹងគេដាក់អីច្រើនយ៉ាងហ្នឹងបាទរឿងទុំទាវមានចំនួន1050ក្របាសវងកញ្ចក់ភិក្ខុសោមិនថារឿងហ្នឹងគឺដោយស្នាប់ដៃភិក្ខុសោមបាទគោកាត់សូក្នុងកាត់សូក្នុងភាសាខ្មែរនេះគេប្រាប់ពីការប្រើប្រាស់ក៏ខដូចជាអត់ប្រាប់ទេជាប់បាទកាត់សូក្នុងភាសាខ្មែរជាប់បានន័យថាទៅដាក់សង្យោគបាទមកណាសង្យោគកន្លែងហ្នឹងស្មើនឹងសោអជើអជន់នឹងបជាប់កន្លែងហ្នឹងសង្យោគស្មើសោដូចជាប់ជើសង្យោគនឹងរើជាប់បានន័យថាសូនហ្នឹងមានសូសោជាប់សោជាប់ជាប់ជើអជន់ណាជើអជន់នេះជិះម៉េចស្អាបតកហ្នឹងស្អាបតកហ្នឹងសូរបស់វាមួយគឺសោអីតន់ចឹងតើអោតន់ណាតន់អញ្ចឹងស្រៈហ្នឹងវាមានសូរច្រើនណាបើពួកអវាស្មើនឹងស្អាកៈណោកាន់កៈណោកៈនឹងបកាប់ណាកៈនឹងសកៈអញ្ចឹងអាស្អានឹងបតកបុកបញ្ចូលគ្នាគ្រាន់តែបតកហ្នឹងវាមិននៅបើនៅនេះដូចស្អាវមកខាងរបស់ស្អាវវាហើយគេខ្លាចច្រឡំមិនដឹងមិនតែយកអាបតកដាក់នៅជុញខាងចុងវិញវាចម្លែកបាទអញ្ចឹងអ្នកខ្លះអត់ដឹងថានឹងស្អាអីថាស្អានឹងមិនតកប៉ុន្តែសូវាសូស្អាផងកន្លែងនេះសូអីយិនសូសូអតនអតនជើអជាប់ជាប់បើយើងបកកភាសាយើងជើវាជាបើជាបតកមួយជាប់ប៉ុន្តែក្នុងសូវាអត់មានស្រៈពីរទេស
ស្រាក់ពីរហ្នឹងត្រូវមានសូតែមួយទេបាទបាទមិនអាចថានិយាយទៅគេមិនដែរអានសូស្រាក់ពីរសូគឺមានតែតែមួយសូស្រាក់ស្អាគឺស្អាស្អេគឺស្អេមិនអានកអេកៃអានមិនត្រូវទេថាឧទាហរណ៍សូសូថាសូស្អេផងសូស្អីផងចឹងកអេផងអានកេឬកអានកៃវាអត់ទៅរួចធ្វើអានតែមួយទេស្រាក់ចឹងអាស្រាក់នឹងពីរមែនតែសូវាគឺសូនៅក្នុងនេះសូអីពួកអឺសូសូអដល់ពេលពួកអសូស្អាកាប់ហ៎នៅមានសូមួយទៀតសូស្អាកដូចជាជាក់ជឺជាក់ជឺជាក់អញ្ចឹងបើបោកជាមួយអសកទៅជាស្អាកចូលអីជាអង្គជាក់វាបាក់អញ្ចឹងគេសេចចុះសេឡើងឲ្យយើងយល់ថាវាសូដូចគ្នាអញ្ចឹងតាន់ណាមកអមន្តមាត់ភាសាយើងយើងសរសេរថាមើលអ៊ីមីតមានបតកមួយមាត់បតកវិញតែបើពួកអការតការបតកមួយកាត់វាក្បត់ណាដល់នេះវាអត់មានក្បត់ទេមានតមានបតកមួយចេញមាត់មកវិញមិនមែនចេញមិតបើថាមៀតមៀតវាមិនខ្លីយ៉ាងទេវាទៅជាមាត់អីណោះវាសូវាខុសគ្នាបាទតទាលទាបតកមួយតតបើសូនេះគឺតោសង្យោគមិនថាតោអតលតងក្នុងកតវិជាគេប្រាប់អានឹងគេអានថ្មិចគូ AB បាទស្មើ BC គេហៅអង្កត់ក៏គេហៅអីដាក់សញ្ញាអញ្ចឹងហ៎ខាងអង្កត់ AB ស្មើអង្កត់ BC ហ៎បាទហើយណាគេលោកគ្រូភ្លេចគ្រូខាងរៀនអញ្ចឹងទៅគ្រូមិនចាំណាអញ្ចឹង AB ដាក់សញ្ញាហ្នឹងមកខាងអង្កត់ A B ត្រូវអត់ត្រូវបាទបើភ្លេចចាំជួយកែផងណាបាទស្មានកាត់ B B C នៅក្នុងឧទាហរណ៍នេះគេបានបង្ហាញឲ្យឃើញការប្រើសញ្ញាវងកញ្ចក់ឬសញ្ញាតង់បង្គាបដែលមានលក្ខណៈ4យ៉ាងផ្សេងគ្នាកខកលខ4ការប្រើប្រាស់សញ្ញានេះស្ថិតក្នុងលក្ខខណ្ឌខុសគ្នាគឺខុសគ្នាគឺអីបញ្ជាក់សួរបញ្ជាក់សួរបញ្ជាក់ន័យបញ្ជាក់សូអីសូសំលេងហ៎ការអានមិញអានថាមិនដឹងដែរមិនដឹងជាយើងយល់អើចាំទៀតណាយើងអត់យល់ដែរបញ្ជាក់សួរបើបញ្ជាក់សួរយើងយល់បញ្ជាក់សួរអត់តន់បញ្ជាក់ន័យឬបញ្យោសេចក្តីរបស់ពាក្យដែលនៅខាងដើមនៃវងកញ្ចក់អញ្ចឹងពាក្យខាងនេះខាងមុខចុចនៅខាងនេះអញ្ចឹងគេបញ្ជាក់ន័យឬបញ្យោសេចក្តីរបស់ពាក្យដែលនៅខាងដើមនៃវងកញ្ចក់បញ្យោសេចក្តីហ្នឹងណាតោះទៅមើលកន្លែងណាបញ្យោសេចក្តីអានេះនេះបញ្យោតែឈ្មោះហេអូនៅលើច្រើនណាតោះនេះមកទៀតប្រាប់2ណាត្រីទី2ប្រាប់2អ្នកនិពន្ធដូចភិក្ខុសោមអញ្ចឹងគេប្រាប់2នេះពុនបាទឈ្មោះនិពន្ធមកទៀតឬប្រភពនៃរបស់បាទដកស្រង់ពីសភៅណាដូចក្នុងអំណាណោះយើងគេតែដាក់វងកញ្ចក់ទូខាងក្រោមមកដកស្រង់ចេញពីសភៅរឿងព្រេងអីចឹងមកអញ្ចឹងនៅក្នុងអាវងកញ្ចក់ហ្នឹងគេដាក់ប្រាប់2អ្នកនិពន្ធឬប្រភពនៃរឿងបាទបាទរឿងក៏ត្រូវដែរគុនរឿងក៏ត្រូវដែរអូត្រីទី3ប្រាប់ពីប្រភពនៃអត្ថបទដកស្រង់ហ្នឹងតើតោកនេះហ្នឹងដូច្នេះនៅក្នុងភាសាខ្មែរសញ្ញាវងកញ្ចក់ជ្រុងសញ្ញាវងកញ្ចក់ជ្រុងឬតង្កៀបនឹងវងកញ្ចក់អញ្ចឹងអានេះវងកញ្ចក់ជ្រុងអានេះវងកញ្ចក់កោងហៅអញ្ចឹងហ្មងទៅអញ្ចឹងហ៎បាទបើគេដាក់អញ្ចឹងតង្កៀបយើងហៅតង្កៀបហ្នឹងក៏មិនសូវជាត្រូវដែរតង្កៀបអានេះថាស្គៀបស្គៀបគៀបតគ្នាអញ្ចឹងវងកញ្ចក់ជ្រុងវងកញ្ចក់កោងមួយជ្រុងមួយរៀងកោងបាទតាគេប្រើក្នុងករណីណាខ្លះគេសួរឡើងវិញនេះគេបញ្យោត្រុសត្រុសនេះគេសួរឡើងវិញ
វងចកជ្រុងនិងវងចកកោងប្រើក្នុងករណីណាខ្លះណាឥឡូវមើលបញ្ញត្តិអម3តតែហ្នឹងណាអម4តែ1 2 3 4គេដាក់អញ្ចឹងហ្មងបញ្ញត្តិគេណាអមសេចក្តីដែលប្រើវងកញ្ចក់រួចហើយហ្នឹងស្អីគេហ្នឹងសញ្ញាអីគេនេះអមសេចក្តីដែលប្រើវងកញ្ចក់រួចហើយកោងនេះដែលប្រើវងកញ្ចក់កោងដល់គេអត់ដាក់កោងអញ្ចឹងវងកញ្ចក់រួចហើយគេវងកញ្ចក់ហ្នឹងគឺគេតែលើសញ្ញាកោងហើយវងកញ្ចក់កោងហ៎អញ្ចឹងអានសញ្ញាអីកោងជ្រុងអញ្ចឹងអមសេចក្តីដែលប្រើវងកញ្ចក់រួចហើយវងកញ្ចក់កោងហ៎ណានេះគេដាក់វងកញ្ចក់ជ្រុងហើយជ្រុងរួចហើយគេប្រើអាកោងគូយកខុសអីបាទអមសេចក្តីដែលប្រើវងកញ្ចក់រួចហើយអមអមសេចក្តីដែលប្រើវងកញ្ចក់នេះខាងចុងគេប្រើវងកញ្ចក់អញ្ចឹងខាងដើមគេប្រើគ្នាបត្រូវហ៎ដូចគេបូកគណិតវិទ្យាកូននៅវិទ្យាគេសេមកយឧទាហរណ៍ថាគេសេ2បូក3ណាគុណនឹងគុណនឹង2បូក4បាទនេះវងកញ្ចក់គាត់ណាកាលណាអា2ហ្នឹងកាលណាអា2ហ្នឹងវាទៅគុណទៅគុណនឹង2តទៀតបើដាក់អញ្ចឹងអត់ច្បាស់ហីគាត់ដាក់អញ្ចឹងវាមានលក្ខណៈច្រឡំតើអានេះគុណនឹង2ឬក៏អានេះគុណនឹង2ឬក៏គុណអានឹងគុណជួបគ្នាហើយទៅគុណនឹង2អញ្ចឹងវាអាស្រ័យលើប្រធានរបស់គេដែរអញ្ចឹងតាមពិតអា2ហ្នឹងត្រូវគុណជួគ្នាគ្នាគេដាក់គ្នាអញ្ចឹងហ៎បាទធ្វើឲ្យក្នុងហ្នឹងឲ្យហើយសិនបានអាចយកទៅគុណនឹង2បានណាតាមក្រោយអញ្ចឹង2 3 2 + 3 5 5បាទ2 + 4 6អញ្ចឹង5គុណនឹង6 5គុណនឹង6 5 = 30 30គុណ2 60អញ្ចឹងហ៎ណាបាទអញ្ចឹងអាហ្នឹងគេធ្វើចេះកណ្ណាក្នុងហ្នឹងមានវងកញ្ចក់រួចហើយបានគេប្រើវងកញ្ចក់ជ្រុងឬក៏តង់គៀបតង់គៀបយល់ទេណាបាទហ្នឹងគឺប្រើក្រោយគេបើមានវងកញ្ចក់ហើយអញ្ចឹងណាបាទដោះលុបវាចេញតាទី2បញ្ជាក់ពីការដកស្រង់វគ្គណាមួយនៃអត្ថបទណាបញ្ជាក់ពីការដកស្រង់វគ្គណាមួយនៃអត្ថបទអាហ្នឹងសញ្ញាអីគេប្រើសញ្ញាវងកញ្ចក់ជ្រុងឬក៏វងកញ្ចក់កោងបាទដូចជាអត់ត្រូវហ្នឹងគូណាបាទវាដូចជាអត់មានវិណាគេប្រើតង្គៀបដើម្បីវងចកជ្រុងណាដើម្បីបង្ហាញពីការដកស្រង់វគ្គណាមួយនេះអត្ថបទទេហីគេប្រើទេតើប៉ុន្តែតើតើមានចុចចុចប្រើទៅវាអត់ទេប្រើទៅវាអត់ទេព្រោះតើមានចុចចុចឃើញណាប៉ុន្តែនៅក្នុងវងកញ្ចក់បើគេដកស្រង់គេដាក់វងកញ្ចក់ហើយគេសេដកស្រង់ចេញពីរឿងមែនទេគេដាក់អសបើតង្គៀបគេដាក់ចុចចុចចុចញ៉ាំខ្លាញ់នឹងផងញ៉ែនេះវិញពេលនេះញ៉ាដកដកស្រង់អញ្ចឹង2ហ្នឹងប្រើមកទៅដូចគ្នាប៉ុន្តែខុសលក្ខណៈថា1ចុចមានសញ្ញាចុចរី3ហ្នឹងមួយទៀតបើសិនជាគេដកស្រង់គេដាក់អសតម្ងដាក់ពាក្យថាដកស្រង់ចេញពីសភៅអីសភៅអីមកណាពីរឿងអីវារឿងអីមកបាទក៏ទៅវាតកតគ្នាមែនអាវងកញ្ចក់នឹងគៀបហ៎បាទខុសតែលក្ខណៈដែលយើងត្រូវដាក់អសឬក៏ដាក់ចំណុចអមសញ្ញាសូវិជាអន្តរជាតិឬសញ្ញាសូភាសាជាតិបាទអមសញ្ញាសូវិជាសូវិជាបានន័យថាវិជាក្នុងការអានការបញ្ចេញសូសំលេងបាទឧទាហរណ៍ថាកកបាទឧទាហរណ៍ថាកកនៅឧទាហរណ៍កកកនឹងកកបតក1កកកអញ្ច
ឹងនៅក្នុងសញ្ញាសូវវិជាគេអាចសរសេរចេះបាទ K អកកមែនទេបាទអញ្ចឹងគេអាចសរសេរអញ្ចឹងណាអញ្ចឹងនេះកអកកណាចឹងនៅក្នុងហ្នឹងគឺសិញគេហៅសិញឬក៏សញ្ញាអានបែបអីបែបសូវវិជាបាទបើយើងសរសេរជាភាសាខ្មែរគេសរសេរចេះកបាទអានេះមែនតើទៅអានឹងគេប្រើសញ្ញាដូចសញ្ញាសួរវាសាវាអត់មានលឺអត់មានលឺកអីអត់មានលឺកអីបើបុកបុកអានឹងវាដាក់សខេយ៉ាងក្រោយអាខេនឹងលឺកលឺខបាទតែអានេះកនឹងវាអត់លឺអីចឹងគេប្រើសញ្ញាស្រៀងសញ្ញាសួរវិញកវាវាអត់មានលឺសំលេងអីសោះកស្កាត់ជ្រាបចឹងគេដាក់សញ្ញានឹងស្រៀងសញ្ញាសួរចឹងកអកសញ្ញាសួរកបើចង់ឲ្យលឺកកតោះតែអានខ្យល់កកកកតោះលឺចាំគេសេកកើតព្រោះសញ្ញាសូវវិជាភាសាខ្មែរយើងឧទាហរណ៍យើងទៅសេឧទាហរណ៍ឧទាហរណ៍កកកអុកកអង្កកកមិនស្រាក់នៅវិក្រមហ្នឹងគេក៏កអឹកកនឹងកកកអាហ្នឹងមិនមែនជាពាក្យណាជាសញ្ញាអានទេណាសញ្ញាសូវសូវឯងអត់ដឹងថាធម្មតាគេត្រូវបកបកអកកនឹងកកដូចស្អាតអញ្ចឹងកអកនឹងកគូក៏បង្ហាញចុះហ្នឹងវិញគាត់សិះលើហើយអញ្ចឹងអាហ្នឹងគឺជាសញ្ញាបកបសញ្ញាអានណាគាត់ណាបាទតែបែបនិយាយគូរៀនដល់អាទី8ទី1ហ្នឹងសូវវិជាអន្តរជាតិគូរៀនអង់គ្លេសក៏ដែរព្រោះភាសាខ្មែរយើងមួយចំនួនក៏អានអត់ត្រូវដែរអានអត់ត្រូវបានហៅថាចអេជេញើចេញណ៎គឺអានចេញវិញទេមិនគឺមិនអានចេញចឹងចេងហ្នឹងគឺអានថាណាតង្គីបគាត់ណាចឹងចេងហ្នឹងគឺអាចស្មានស្មើនឹងចេកញើចេញហ្នឹងបានច្បាស់សូចេកញើចេញសំហើយសំផោជាងនេះដែរចេងញើចេងទៅចេញវិញវាអត់ចេញចេងមែនទេចឹងសរសេរចេងអានថាចេងណាក្រោយហ្នឹងក៏អានថាដែរនៅមានទៀតបាទកូនប្រកបមើលអានធ្វើម៉េចគេបើអានតាមសូវាកើអេគេងើគេងគេយើងអត់ចាប់អារម្មណ៍យើងចំណាំបានយើងចំណាំស្រួលតែពេលយើងគិតដូចបរទេសគេមករៀនខ្មែរបើខ្មែរទៅអង់គ្លេសអញ្ចឹងជុំអានោះមិនទៅអានទៅយើងអង់គ្លេសសរសេរកន្លែងខ្លះយើងអាចយល់ទេឧទាហរណ៍សរសេរចេះខាត់ដល់សរសេរចេះទៅខ្ជូតវិញយើងអាចយូរដូចគ្នាថែមអ៊ីមកវាចេញខ្ជូតយើងអត់យល់ទៅយើងទៅចំណាំយើងចំណាំដែរតាមពិតកើអេគេងើគេងតែអានថាគេងដូចយើងញើមែនទេដូចប្រកបនឹងញើអញ្ចឹងគេញើអ៊ីមែនមកហ្នឹងតើតើនឹងសូវវិជាអន្តរជាតិអនៅក្នុងមុខវិជាគណិតវិទ្យាឬក្នុងមុខវិជាដតៃទៀតរូបគីមីក៏ប្រើតង្គាបប្រើវងក្រចចតើគាត់អានមើលទាំងអស់គ្នាអានអមសេចក្តីដែលគេប្រើនេះគេប្រើវងក្រចជ្រុងឬតង្គាបបាទចឹងដូចគ្នាណាវងក្រចជ្រុងឬតង្គាបនិងវងក្រចបើអ្នកវងយកកោងណាគេប្រើក្នុងហៅអមសេចក្តីដែលប្រើវងក្រចរួចហើយបាទរួចហើយបញ្ជាក់ពីការដកស្រង់វគ្គណាមួយនៃអត្ថបទអ
អមសញ្ញាសូវិជាអន្តជាតិឬសញ្ញាសូភាសាជាតិបាទសូភាសាជាតិអញ្ចឹងជេហ្នឹងគឺដាក់មកអានថាចេញចេញហើយអានថាគាត់ណាឧទាហរណ៍ថាគឧទាហរណ៍ឲ្យច្រើនជាងនឹងទៀតឧទាហរណ៍ថាកអាកាមុខនឹងពាក្យមុខនឹងសັບឋានអានថ្មីគាត់កសិដ្ឋានអឺចាំអានចេញនឹងការបងឋានទិញអានថ្មីអញ្ចឹងអាចបាក់អានមកមុំធ្វើចេះអានទេអញ្ចឹងគេសេពាក្យអានអានថាកាឋានការឋានកានេះច្រឡំសេចខុសហ្នឹងព្រោះណាពីអានខ្លាំងអីកអីណាកសិដ្ឋានខ្លាំងបាទលោកគ្រូសេចតាមជើងចុះបាទបាទព្រោះជើងធអញ្ចឹងគ្រូសេចធអញ្ចឹងធណាក៏បានដូចតែគ្នាទេអញ្ចឹងចិត្តពាក្យហ្នឹងអានថាការដ្ឋឋានពីណាពីចេះអាហ្នឹងគេហៅថាសញ្ញាសូភាសាជាតិគឺសញ្ញាសូអានទៅតាមភាសាយើងអាលើអានោះវិញតាមសូវិជាអន្តរជាតិសិញដូចអង់គ្លេសអញ្ចឹងសិញណាសញ្ញានេះតាមភាសាជាតិអានថាការដ្ឋឋានបើប្រកបយ៉ាកអាកាដល់ពុតការរោការតែបូកជាមួយគ្នាប្រកបផ្សេងកអាការរោនឹងដអានថារត់ណាស់ហើយណាបើធម្មតារោដរត់ទេតែនៅពីមុខនេះពួកអរអានរដែរអញ្ចឹងតែជាមិនរត់តែជារត់ជាងខអាថាណោថាកមើកអាការោនឹងដរត់ជាងខអាថាណោថាអញ្ចឹងយើងអានយើងប្រកបអញ្ចឹងបានសេះតាមអានត្រូវណាអញ្ចឹងការរត់ថាអ្នកការរត់ថាអ្នកខ្លះអត់ចេះប្រកបរបៀបអានណាអានតែការរត់ថាការរត់ថាលឺស្ដៀងដែរលឺតារៈរៈទីការៈការៈឋានណាបើអាចទៅការៈឋានការៈឋានប៉ុន្តែអានមិនក៏បានស្ដៀងស្ដៀងស្ដាប់យល់ឯណាដូចយើងនិយាយពាក្យមកយើងនិយាយពាក្យមកយើងនិយាយមកស្ដៀងគ្នាណាបើកាយយើងបញ្ជីសម្លេងអត់អស់ទេលឿនពេកចឹងអត់ត្រូវអាហ្នឹងក៏ចឹងអាចជួបការដូចតែការៈឋានការៈឋានបាទចឹង4ចំណុចហ្នឹងណាបាទអានចោលទៅហើយចោលណាតោះឥឡូវសាកធ្វើលំហាត់ណាតើធ្វើលំលំហាត់តាពលំមកធ្វើលំហាត់តាទាំងអស់គ្នាយើងហាត់ធ្វើលំហាត់ទាំងអស់គ្នាតាគាត់ឡើងមកអានលំហាត់មកតាអញ្ចឹងលោកគ្រូនឹងជួយផ្ដល់ជាគំនិតបន្ថែមទីនេះទាំងអស់គ្នាក៏ហាត់ធ្វើដែរអាចស្គប់បានដើម្បីធ្វើខ្លួនឯងសិនលំហាត់ក៏ចូលអ្នកជ្រើសរើសកំសោពាក្យខាងក្រោមនេះដើម្បីដកស្ដាក់ក្នុងសញ្ញាឯសញ្ញាតង្គៀបឲ្យបានសំស្របមហោរីមហោរីសំសមណៈណៈក្តីសសមណៈសក្តីសមណៈសសមណៈសបាទពាក្យនេះអាសមណៈសមណៈសិមនៈសិកាមនៈសិកាបាទឯមនៈសិការៈបាទសិការៈគេអនុរៈទៀតតនកម្មតនកម្មតនកម្មគេអានថាតោះអញ្ចឹងគុនអានគុនពេញមកតើដាក់សញ្ញាកន្លែងណាញ៉ាំដើម3ដាក់សញ្ញាតង្គៀបតង្គៀបយល់ទេវងកញ្ចក់ជ្រុងតោះដាក់កន្លែងណាដាក់ខាងនេះដាក់ខាងនេះហើយដាក់ម៉េចបាទគិតពីសិនសញ្ញាតង្គៀបគេប្រើធ្វើអីមិញតាប្រើនេះយើងគិតឲ្យពីហ្នឹងអាមួយហ្នឹងជាពាក្យពុទ្ធប្រកបនេះបាទហ្នឹងជីស្អីហ្នឹងពាក្យដាតកសិព្រើនេះអត់មែនពាក្យទេអាហ្នឹងគឺជាសូអានសូអានបាទអញ្ច
្ចឹងដាក់តង្គៀបកន្លែងសូអានឬក៏ដាក់កន្លែងពាកធម្មតាមកវិញយើងអត់យល់តង្គៀបនេះតង្គៀបគេប្រើធ្វើអីហ៎តង្គៀបគេប្រើធ្វើអីនេះអបសញ្ញាសូវិជាអន្តរជាតិបាទឬសញ្ញាសូភាសាជាតិណាអញ្ចឹងគេអងកន្លែងអានណាអាកន្លែងនេះហៅកន្លែងអានណាបាទថ្ងៃហ្នឹងមើលតាក់សញ្ញាទៅស្គាល់សញ្ញាតង្គៀបអាទៅចេញវងកញ្ចក់នោះវិញនេះមើលអសតង្គៀបគាត់តង្គៀបបានថាវងកញ្ចក់ជ្រុងបាទខោហើយគាត់បាទគេដាក់អញ្ចឹងហេគាត់នេះតោះអ្នកគ្នាគាត់អស់ហើយណានៅមកកុកហ្នឹងបាទតន្យកម្មអញ្ចឹងលោកគ្រូសូមបញ្ជាក់សញ្ញាតង្គៀបដាក់អមសូណាបាទការបញ្ចេញសូការអានណាមេហោរីអានថាមេហោរីអញ្ចឹងសញ្ញាហ្នឹងបានបីបង្ហាញថាក្នុងហ្នឹងគេត្រូវអានថាបាទអានថាឬក៏ពេលខ្លះដាក់ចុចចុចបានន័យថាសំសំរងសំរងណាឬក៏បើសិនជាក្នុងហ្នឹងមានវងចកហើយអាហ្នឹងគេដាក់ខាងក្រៅគេដាក់វងចកម្ដងទៀតទេបាទនៅសល់ខគាត់តោះអានខជាបន្តទៀតបានអានមកបីបញ្ជាក់ថាវគ្គនេះជាវគ្គដកស្រង់ស្ថិតនៅផ្នែកខាងក្រោយបំផុតនៃអត្ថបទដើមតអ្នកគួរប្រើសញ្ញាតង្គៀបនិងសញ្ញាវងកញ្ចក់នៅត្រង់ចំណុចណានៃវគ្គដកស្រង់នេះបាទតោះឡើងមកធ្វើគុនចឹងគេដូចជាចង់ឲ្យគុនប្រើពីណាពីយ៉ាងម៉េចដើម្បីបញ្ជាក់ថាវគ្គនេះជាវគ្គដកស្រង់ស្ថិតនៅផ្នែកខាងក្រោយបំផុតនៃអត្ថបទដើមបាទតើអ្នកគួរប្រើសញ្ញាតង្គៀបនិងសញ្ញាវងកញ្ចក់នៅត្រង់ចំណុចណានៃវគ្គដកស្រង់នេះពីសួរ2ដាក់វគ្គដាក់មកគុនឥឡូវដាក់តង្គៀបដាក់កន្លែងណាដើម្បីបញ្ជាក់ថាដកស្រង់និយាយម៉េចហ្នឹងដកស្រង់ខ្ញុំប្រើសញ្ញាម៉េចដាក់នៅចំគេប្រាប់មកនេះខាងក្រោយបំផុតនេះអត្ថបទនេះចុចតែសញ្ញាថាយ៉ាងម៉េចទៅគេទៅគុណដាក់សញ្ញាវងកញ្ចក់ដើម្បីអីថាគៀបលោកគុណនៅសួនណែហ្នឹងទៅប្រត្រាស់គាត់ណាចឹងគូសួរកូនដាក់តង្គៀបហើយចុចចុច3ដើម្បីអីថាកាត់ក្តីបងអត់ថាសំអីគុនយើងដាក់ស្អីគុនដាក់ស្អីសិនបាទដកស្រង់ញុំមើលនៅវគ្គដែលវគ្គដកស្រង់ណាដកស្រង់ពីអត្ថបទដើមចុះអាវងកញ្ចក់ស្អីគេគេដកស្រង់ចេញពីបាទប្រាប់ពីប្រភពទេវកថាឡាវនិពន្ធដោយស៊ីសុំហ៎សុំស៊ីដាសាប៉ុណ្ណឹងហ៎អស់ហើយលំហាន់បន្តិចដែរនឹងគុណយល់នៅហ៎ឥឡូវយើងទៅមើលតកតងនឹងអត្ថបទតើគេបង្ហាញឲ្យខ្លះឲ្យយើងគិតនេះគាត់ឃើញហ៎ប្រវត្តិដកស្រង់ខាងចុងនៃ
ខាងចុងនេះអីគេអត្តបតបាទអឺតង្គៀបឲ្យចុចចុច3ហើយខាងលើមានដាក់អីដែរមានមាននេះដាក់2ឯងគុណបាទចឹងគុណឯងក៏ធ្វើដាក់2ដែរខ្វះ1គុណណាបាទបាទព្រោះអានេះខាងកន្លែងហ្នឹងបាននេះថាក៏ដកស្រង់ដែរមិនមែនផ្ដើមមកដំបូងហ្មងទេដកប្រឡោះកដាលនេះមានខាងលើហើយដល់ពេលខាងក្រោមគេដាក់ចឹងទៀតបាននេះថាខំខំដកស្រង់បាននេះថាម៉េចគុណស្រង់ទៀតនិយាយមិនដឹងអត់បាទធ្វើហើយនិយាយមិនទាន់ណាឯងពិបាកយល់វាមិនទាន់អស់អញ្ចឹងតាក់សញ្ញានឹងខាងដើមតង្គៀបហើយចុចចុច3ហើយថាអានឹងក៏ដកស្រង់ដែរបើនេះថានឹងមានពីលើដល់ពេលបញ្ចប់ដល់សញ្ញានឹងទៀតបើនេះថាវាស្រង់តែត្រឹមនឹងឯងវាមានអីនៅពីក្រោមទៀតអត់ទាន់អស់ហេណាអញ្ចឹងបន្លាស់ក្តារនឹងគឺសុទ្ធតែជាសំរងព្រោះនេះសំរងតែកដាលហើយនៅមានក្រោមតាក់សញ្ញានឹងខាងលើនឹងមានលើជួនកាគេដាក់ខាងក្រោមហីណាមិនថាខាងលើគឺយកពីក្បាលជួនកាខាងលើមានសញ្ញាហ្នឹងខាងក្រោមអត់មាននេះបើនេះថាអស់ហើយមែនទេបើមានមកគេដាក់ទាំងអស់គ្នាទៅណាបាទមានមកគេគេដាក់អញ្ចឹងកន្លែងលំហាត់ត្រូវដាក់2ដាក់កន្លែង1ដាក់កន្លែងនេះ1មួយវាតាមអស់ទាំង2បាទបាទអរគុណច្រើនថ្ងៃក្រោយយើងនឹងជួបគ្នាម្ដងទៀតក្នុងវីដេអូកន្លែងបំណន់សង្ខេបឡើងវិញបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ